ហាងមួយកន្លែងនៅក្រុងស្វាយរៀងចែកអាហារដល់ឪពុកម្ដាយនិងបេក្ខជនប្រឡងបាក់ឌុប KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាម្ចាស់ហាងមួយកន្លែងមានចិត្តសប្បុរសបានរៀបចំម្ហូបអាហារដើម្បីចែកជូនឪពុកម្ដាយនិងបេក្ខជនដែលមកប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅមណ្ឌលស្វាយរៀងថ្ងៃទី8ថ្ងៃទី9ខែតុលាឆ្នាំ2024ចំនួន3ពេលសម្រាប់មនុស្ស600នាក់ជាក់ស្ដែងកាលពីវេលាម៉ោង 11:30 នាទីព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2024នេះមានឪពុកម្ដាយបេក្ខជនប្រឡងសមត្ថកិច្ចយុវជនក្រុមការងារប្រចាំអំពើពុករលួយលោកគ្រូអ្នកគ្រូដែលមានផ្ទះឆ្ងាយបានមកទទួលទានអាហារនៅហាងសរុបជាង 1,000 នាក់បើតាមបេក្ខជនមកប្រឡងបានប្រាប់សារព័ត៌មានថាពួកគេមកពីក្រុងបាវិតខ្លះមកពីស្រុកចន្ទ្រាស្រុករមាសហែកស្រុករំដួលស្រុកស្វាយទៀបស្រុកស្វាយជ្រុំនិងស្រុកកំពង់រោទ៍ពួកគាត់រីករាយជាខ្លាំងនិងអរគុណដល់ម្ចាស់ហាងដែលមានចិត្តសប្បុរសចែករំលែករៀបចំម្ហូបអាហារទឹកបរិសុទ្ធដល់សិស្សានុសិស្សជាបេក្ខជនដែលមានផ្ទះឆ្ងាយមកប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិរយៈពេល2ថ្ងៃនេះគឺអាហារ3ពេលនេះជាចិត្តសប្បុរសបានចែករំលែកទានដល់ប្រប្រីសម្រាប់គ្រួសារខ្មែរក្នុងនាមជាឪពុកម្ដាយសិស្សានុសិស្សនិងបេក្ខជនប្រឡងទាំងអស់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះម្ចាស់ហាងដកចិត្តដែលបានបរិច្ចាគទានដល់ប្រសារនេះសូមឲ្យលោកនិងបុគ្គលិកប្រកបមុខរបរឲ្យបានកាន់តែរីកចម្រើននិងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លាតឡើយ The best burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ